សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំមិថុនាខ្ញុំនារីថ្ងៃនេះខ្ញុំមានផលិតផលក្រុមហ៊ុនរីជនីសម្រាប់ក្រុមហ៊ុនរីជនីសម្រាប់មានform 1 sum chain 2 ទឹក ខ្មុំ នឹង បន្ទាយ ទៅ ទៅ កពើសត 100% ឈុត តូច 15 ដុល្លារ ឈុត ធំ 24 ដុល្លារ បើ បង ប្អូន ចង់ ខ្លាយ ជា តំណាង ចែក ចាយ របស់ ក្រុម ហ៊ុន រីជនី សម្រាប់ មាន 4 កញ្ចប់ កញ្ចប់ ទី 1 2550 ដុល្លារ ទទួល បាន 3 ឈុត ថែម ជូន 80 ប្រអប់ កញ្ចប់ ទី 2 ផ្ដាច់ ស្រុក 1800 ដុល្លារ ទទួល បាន 200 ឈុត ថែម ជូន 50 ប្រអប់ កញ្ចប់ ទី 3 500 ដុល្លារ ទទួល បាន 50 ឈុត ថែម ជូន 10 ប្រអប់ កញ្ចប់ ទី 4 120 ដុល្លារ ទទួល បាន 10 ឈុត ថែម ជូន 2 ប្រអប់ ផល ចំណេញ មាន 5 ចំណុច ចំណុច ទី 1 ចំណេញ ពី ការ លក់ រាយ លើស 100% ចំណុច ទី 2 ចំណេញ 0.5 កាក់ លើ ការ គ្រប់ គ្រង ស្រុក ចំណុច ទី 3 ចំណេញ ពី ការ ណែ នាំ ផ្ទាល់ បាន 1 ដុល្លារ ក្នុង 1 ឈុត ចំណុច ទី 4 ចោះ ទី ផ្សារ ជូន នឹង កាន់ ភេក រយៈ ពេល 1 ឆ្នាំ ចំណុច ទី 5 លក់ មិន ចេញ ទិញ ចូល វិញ ក្នុង តម្លៃ ដើម ក្រុមហ៊ុន រាជនី សម្រាប់ ទំនុកចិត្ត វិនិយោគ សម្រាប់ ស្ត្រី គ្រប់ រូប